សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើប្រហុកខ្ទិះញ៉ាំបងប្អូនខានធ្វើញ៉ាំយូរហើយឥឡូវចាប់ផ្ដើមខ្ញុំដាក់ខ្ទះខ្លាញ់ហើយគ្រឿងទៅខ្ញុំអឺកិនវាហើយមានស្រាប់នៅក្នុងផ្ទះអញ្ចឹងណាហើយអញ្ចឹងទៅខ្ញុំដាក់វាបន្ថែមស្លឹកក្រូចសើចមួយគល់ស្លឹកគ្រៃយកដើម្បីយើងរំលីងឆាទៅឲ្យវាឈ្ងុយល្អហើយចាំយើងដាក់អឺខ្ទិះដូងចូលហើយខ្ទិះដូងខ្ញុំដាក់វាបន្តិចឯងបងប្អូនកុំដាក់ទាំងអស់ទុកអឺយើងសល់ខ្លះយើងដាក់អឺពេលដែលយើងឆាចិត្តហើយចាំយើងដាក់ចូលឲ្យវាឈ្ងុយនេះខ្ញុំឆាខ្ទិះដូងជាមួយនឹងគ្រឿងចេះឲ្យវាយើងស្ងួតលីងឈ្ងុយហើយបន្ទាប់មកបានខ្ញុំដាក់សាច់ជ្រូកច្រាមចូលខ្ញុំដាក់សាច់ជ្រូកច្រាមយើងលីងចូលមួយគ្នាឲ្យបានឈ្ងុយល្អទៅបានខ្ញុំប្រើជាអឺទឹកហុកពីបងប្អូនខ្ញុំបានប្រើផុកសាច់យកទៅច្រាមណាខ្ញុំប្រើជាទឹកហុកបន្ទាប់មកខ្ញុំដាក់ស្ករសប៊ីចេងជាមួយនឹងម្សៅស៊ុបមាន់ខ្ញុំអត់ប្រើទឹកត្រីទេព្រោះអីទឹកហុកហ្នឹងវាមានជាតិប្រៃហើយបងប្អូនបើសិនជាថាវាមិនសូវជាប្រៃទេយើងបន្ថែមទឹកត្រីចូលក៏បានដែរតែខ្ញុំធ្វើនេះគឺប្រៃមកផ្អែមមកល្មមឆ្ងាញ់បងប្អូនបន្ទាប់ពីយើងលីងបន្តិចហើយបាទខ្ញុំដាក់អឺខ្ទិះដូងចូលនឹងលើកទី2ហើយខ្ញុំដាក់ជាមួយនឹងត្រប់ពុតញងត្រប់ពុតញងខាងរដ្ឋខ្ញុំវាអត់មានលក់ស្រស់ៗឲ្យបងប្អូនពីច្រើនខ្ញុំទិញពីកាលីមកចឹងទៅហើយខ្ញុំយកទៅរំលីងទុកដាក់នៅកន្លែងកក់បើសិនជាយើងអត់យកទៅយកទៅរំលីងទុកទេវាអឺពេលយើងចង់យកទៅចេញយកទៅញ៉ាំវាឡើងឡើងខ្មៅបងប្អូនកាលពីមុនខ្ញុំដាក់យកទៅលីងណាឡើងខ្មៅមកមកយកចេញទៅប៉ុន្តែពេលយើងយករំលីងហើយស្រាប់អញ្ចឹងទៅវាអត់សូវល្វីងហើយឆ្ងាញ់ទេបងប្អូនបន្ទាប់មកខ្ញុំដាក់ស្លឹកក្រូចសើចខ្ញុំហាន់តិចតួចទៅហើយយើងដាក់ម្ទេសហើយម្ទេសខ្ញុំខាងខ្ញុំក៏អត់មានម្ទេសស្រស់ដែរបងប្អូនពីថារដ្ឋខ្ញុំពិបាកទៀតអត់មានអាស៊ីនៅច្រើនណាចឹងទៅពីច្រើនកក់ចឹងទៅហើយយកមកយើងលាងទៅយើងយកមកដាក់គឺឆាឬក៏ញ៉ាំអីចឹងបងប្អូននេះឆារួចរាល់ហើយចឹងទៅបន្លែក៏មានបន្តិចតួចបងប្អូនមានបដូពោតមានត្រសក់ហើយនឹងម្ទេសផ្លោកជាមួយនឹងក្រតក្រតនេះក្រតអកនិចបងប្អូនចឹងវាមានគប់ពណ៌នេះរួចរាល់បងប្អូនមើលមើលទំនងឆ្ងាយមកញ៉ាំបាយទាំងអស់គ្នាបងប្អូនអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូជំរាបលា។